សួស្តីបងប្អូនគ្នាបងប្អូននេះមាន monitor មួយចង់បង្ហាញបងប្អូនគ្នា monitor នេះដែលមានលេខដែលមាន model នេះបងប្អូន EIZO EIZO នេះគឺដើមកំណើតជប៉ុនចំតែបងប្អូនมันមានផលិតនៅប្រទេសស្ទើរតែมันមានផលិតនៅប្រទេសណាផ្សេងក្រៅពីជប៉ុនណាអា EIZO ហ្នឹងគឺធ្វើឡើងគឺសម្រាប់សហគ្រាសឬ labo អីផ្សេងផ្សេងបងប្អូនហើយជាពិសេសខាងផ្នែកសុខាភិបាលគឺត្រូវការប្រើវាចាំបាច់ហ្មងពីព្រោះវាមាន option ជាច្រើនដែលយើងអាច customize បានភាគច្រើនទាក់ទងទៅនឹងគីឡូឬក៏ភាពច្បាស់នៃរូបភាពមួយមួយអញ្ចឹងគឺ EIZO ហ្នឹងហើយដែលជាចម្បងហ្មងសម្រាប់សហគ្រាសខ្នាតឱសថស្ថានអញ្ចឹងបងប្អូននេះវាមានរូបរាងបែបហ្នឹងបងប្អូនហើយនេះហើយឥឡូវក៏គេយកមកប្រើដូចជាលក្ខណៈបងប្អូនអាជីវកម្មបែប mart ឬក៏ប្រើកម្មវិធី POS ហ៎បងប្អូនទីមួយឬក៏សម្រាប់សរសេរ software អីផ្សេងផ្សេងបងប្អូនអាចឲ្យទិញយកទៅប្រើដើម្បី test software ហើយរបស់បងប្អូនដែលទាក់ទងទាំងអាច touch screen បានព្រោះនេះអាច touch screen បានបងប្អូនណាស្រស់ស្អាតមែនទែនបងប្អូនហើយយើងខ្ញុំមានច្រើនគ្រាប់បងប្អូនអាចត្រូវការអាចទាក់ទងបានណាឥឡូវយើង touch សាកមើលបងប្អូន touch smooth គួរសមបងប្អូនណាវាមកប្រើបានមកគិតលុយគិតកាក់បានបងប្អូនអានេះយើងហើយចង់ត្រូវការអាចទាក់ទងបានបងប្អូនតែឲ្យមើលទេ គឺនឹងជួបជាមួយនឹងការលំបាកច្រើនរហូតដល់ពេលខ្លះគិតថាខ្លួនឯងគិតការឈឺចាប់ទៀមទៀមធ្វើចំណាយ OK បងប្អូន តែក៏បោ បងប្អូនអាចត្រូវការទាក់ទងបាននេះ23អ៊ីញបងប្អូន23អ៊ីញណា មានអនុភាពបន្ធូរការឈឺចាប់ខ្លាំងជាង រូបរាងខាងក្រោយថ្មីស្អាតនៅស្អាតស្អាតបងប្អូនអានេះគិតអីវ៉ាន់ជប៉ុនគឺនៅស្អាតស្អាតវាមានជើងជទល់បែបហ្នឹងបងប្អូនណាមកពាក់មក port មានមាន DP អឺមិនជាមាន DP មាន VGA មាន DVI អញ្ចឹងណាបងប្អូនយើងអាច touch បានបងប្អូនត្រូវការទាក់ទងមកមានច្រើនគ្រាប់បងប្អូនណាដូចខ្ញុំបញ្ជាក់អញ្ចឹងបងប្អូនបើអ្នកអាជីវករអាជីវកម្មអីណាដែលគាត់ត្រូវការទាក់ទងនឹងផ្នែកគិតលុយគិតកាក់ត្រូវការ touch screen អីចឹងចឹងបងប្អូនអាចមកមើលបានតម្លៃយ៉ាងធូរដែរបងប្អូនណាគីឡូវាល្មមមកប្រើការបានมันអាក្រក់ពេកទេបងប្អូនទីមួយពុទ្ធដោយសារហើយវាមានកញ្ចក់ពីរតង់បងប្អូនយើងមើលទៅហើយវាហាប់មាំអាកញ្ចក់ខាងក្រោមកញ្ចក់រូបភាពខាងលើកញ្ចក់ការពារ touch ខាងក្រៅនេះការពារ touch បាន OK អរគុណច្រើនបងប្អូនគ្នាអ្នកដែលត្រូវការ EIZO អាចមកមើលបានត្រូវការ touch ត្រូវការអីហ្នឹងបាទ OK អរគុណច្រើនបងប្អូនគ្នា។